បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំសូមលើកយកនៅវីដេអូមួយដែលនិយាយពាក់ព័ន្ធទៅនឹងរបៀបក្នុងការបង្កើតគណនីនៅក្នុងធនាគារ Liiv KB Cambodia ឬក៏យើងអាចហៅកាត់បានថា Liiv Cambodia ក៏បានដែរបាទអញ្ចឹង Liiv Cambodia នេះគឺជាធនាគារមួយដែលអាចឲ្យបងប្អូនធ្វើការវេលុយពីប្រទេសកូរ៉េមកប្រទេសកម្ពុជាយើងឬក៏យើងវេលុយពីកម្ពុជាទៅប្រទេសកូរ៉េតាមរយៈ Liiv នឹងបាទអញ្ចឹងបាទធនាគារ Liiv នេះគឺបានផ្ដល់ភាពងាយស្រួលដល់បងប្អូនក្នុងការវេលុយបាទជាពិសេសគឺបងប្អូនមួយចំនួនដែលគាត់នៅប្រទេសកូរ៉េបាទគាត់ពិបាកឬក៏គាត់អត់ដឹងថាតើត្រូវវេលុយតាមធនាគារមួយណាដែលមានភាពងាយស្រួលអាចចូលមកក្នុងស្រុកខ្មែរអញ្ចឹងគាត់អាចធ្វើការបង្កើតបាទគណនីនៅក្នុងធនាគារ Liiv តាមរយៈ app នឹងបានអញ្ចឹងវីដេអូនេះនឹងបង្ហាញពីរបៀបក្នុងការចុះឈ្មោះឬក៏របៀបក្នុងការបង្កើតគណនីនៅក្នុង Liiv នេះដោយខ្លួនឯងផ្ទាល់បាទហើយសូមបញ្ជាក់មកផងដែរថាប្រសិនបើបងប្អូនបាទធ្វើការចុះឈ្មោះតាមរយៈ link របស់គេគឺបងប្អូនអាចនឹងទទួលបាននៅទឹកប្រាក់បាទអាចទទួលបាននៅទឹកប្រាក់បាទពីមុនអាចដូចជាមុនថ្ងៃទី15ខែ6ប្រសិនបើយើងធ្វើការណែនាំមិត្តភ័ក្តិឲ្យធ្វើការបង្កើតគណនី Liiv នេះគឺយើងនឹងទទួលបាននៅ$10ប៉ុន្តែឥឡូវនេះប្រហែលជាមិនប្រកាសថាបាន$10ឬក៏អត់ទេប៉ុន្តែបើសិនជាបងប្អូនបង្កើតមួយទៅបើទោះជាបានលុយឬក៏មិនបានលុយក៏យើងពេញចិត្តក្នុងការទទួលដែរពីព្រោះថាយើងបានបង្កើតគណនី Liiv នេះដោយខ្លួនឯងផ្ទាល់ហើយយើងអាចទៅធ្វើការវេលុយទៅប្រទេសកូរ៉េអីចឹងឬក៏ផ្ទេរពីប្រទេសកូរ៉េមកកម្ពុជាចឹងមកបាទអញ្ចឹង link គឺខ្ញុំនឹងដាក់នៅខាងក្រោមបាទវីដេអូរបស់ខ្ញុំហើយបងប្អូនចុចទៅតាម link របស់ខ្ញុំនឹងទៅបាទហើយឥឡូវនេះគឺមាន promotion មួយទៀតមានន័យថាបើសិនជាខ្ញុំមានលុយ$10ខ្ញុំអាចធ្វើការចែករំលែកលុយ$10ហ្នឹងទៅកាន់មនុស្ស10នាក់ដោយម្នាក់គាត់នឹងទទួលបាន$1ហើយគាត់នឹងយកលុយនោះទៅទិញកាតទូរស័ព្ទអីចឹងណាបាទអញ្ចឹងបើសិនជាគាត់ណែនាំបន្តទៀតគាត់នឹងទទួលបានថវិកាត្រឡប់មកវិញបើសិនបើណែនាំបាន10នាក់គាត់បាន$10ដែរអញ្ចឹងមកអូខេឥឡូវខ្ញុំបានធ្វើការ install ចប់ហើយបាទអញ្ចឹងបងប្អូនចុច open នៅត្រង់កន្លែងនេះតែម្ដងទៅបាទចុច open អញ្ចឹងមកបាទបន្ទាប់មកយើងចុចយកពាក្យថា allow មកបាទយ៉ាបាទយើងចុចយកពាក្យថា allow មកបាទហើយបន្ទាប់មកទៀតបាទយើងចុចយក allow មួយទៀតមកបាទអូខេអញ្ចឹងវាយើងរងចាំឲ្យវាដើរឲ្យចប់សិនបាទបន្ទាប់មកបងប្អូនចូលមកដល់ទម្រង់ប៉ុណ្ណឹងបងប្អូនចុចពាក្យថាចាប់ផ្ដើមមកបាទយើងចុចពាក្យថាចាប់ផ្ដើមបាទបន្ទាប់មកទៀតបងប្អូនត្រូវបាទយើងត្រូវ scroll វាឡើងទៅបាទយើងកលៀសវាឡើងទៅឆ្វេងទៅបាទយើងកលៀសវាម្ដងមួយមកបាទយើងកលៀសវាអស់មកបាទកលៀសវាមកបាទតោះមកយើងកលៀសវាតឲ្យអស់មកបាទបន្ទាប់មកទៀតគឺបងប្អូនត្រូវចុចពាក្យថាចាប់ផ្ដើមមកបាទយើងចុចពាក្យថាចាប់ផ្ដើមហើយយើងចាប់ផ្ដើមអូខេអញ្ចឹងវានឹងបាទបន្ទាប់មកបងប្អូនត្រូវចុចត្រង់កន្លែងដែលភ្ជាប់គណនីបាទដោយសារតែយើងមិនទាន់មានគណនីទេអញ្ចឹងយើងភ្ជាប់គណនីសិនណាចាំពេលដែលយើងភ្ជាប់ហើយចាំយើងមកមើលត្រង់កន្លែងនេះឡើងវិញណាបាទឥឡូវយើងភ្ជាប់គណនីសិនមកបាទអញ្ចឹងត្រង់កន្លែងភ្ជាប់គណនីនេះគឺបងប្អូនត្រូវចុចពាក្យថាចុះឈ្មោះជាសមាជិកបាទចុះឈ្មោះជាសមាជិកបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងបន្ទាប់មកយើងត្រូវយកផ្ទាល់ខ្លួនបាទយើងយកផ្ទាល់ខ្លួនយើងអត់យកភ្នាក់ងារទេបាទយើងយកផ្ទាល់ខ្លួនព្រោះយើងប្រើប្រាស់ផ្ទាល់ខ្លួនបាទអញ្ចឹង
បងប្អូនត្រូវកលេចមើលខាងលើបាទខាងលើគឺមាន5ដំណាក់កាលអញ្ចឹងបងប្អូនចូលដំណាក់កាលទី1គឺផ្ទាល់ខ្លួនយ៉ាងមកបាទយើងចុចមកបាទបន្ទាប់មកទៀតគឺតម្រូវឲ្យបងប្អូនបំពេញឬក៏មើលទៅតាមលក្ខន្តិកៈរបស់គេបាទនេះគឺជាលក្ខន្តិកៈបាទយល់ព្រមលើលក្ខន្តិកៈកិច្ចព្រមព្រៀងការអនុញ្ញាតប្រើប្រាស់ទីតាំងបាទអាចរំលងបានអញ្ចឹងបងប្អូនចុចគ្រីសមកបាទបន្ទាប់មកទៀតគឺបងប្អូនត្រូវបំពេញបាទទី1គឺបងប្អូនត្រូវជ្រើសរើសប្រព័ន្ធទូរស័ព្ទអញ្ចឹងបងប្អូនរើសយកប្រព័ន្ធមួយណាដែលបងប្អូនមានបាទអញ្ចឹងខ្ញុំមានមិត្តហ្វូនអញ្ចឹងខ្ញុំជ្រើសយកមិត្តហ្វូនបាទបន្ទាប់មកយើងបំពេញលេខទូរស័ព្ទរបស់យើងមកបាទអញ្ចឹងខ្ញុំសូមបំពេញលេខទូរស័ព្ទរបស់ខ្ញុំគឺ097បាទ3031 040បាទនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំហើយបន្ទាប់មកទៀតបងប្អូនចុចត្រង់កន្លែងផ្ញើសារនេះបាទយើងចុចកន្លែងផ្ញើសារនឹងមកបាទសូមរងចាំបន្តិចដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំវារាំង slow បាទបាទអញ្ចឹងបន្ទាប់មកនេះគេប្រាប់ថាពេលមានបញ្ហាសូមតាក់ទងទៅកាន់ការិយាល័យអតិថិជនអញ្ចឹងបងប្អូនចុចយល់ព្រមមកបាទអញ្ចឹងរងចាំគេផ្ញើសារមកឲ្យយើងបាទខាងធនាគារគេនឹងផ្ញើសារមកឲ្យយើងនេះអត់ទាន់ឃើញផ្ញើមកទេបាទអញ្ចឹងរងចាំបន្តិចសិនបាទបាទឥឡូវគេបានផ្ញើសារមកឲ្យយើងហើយគឺខ្ញុំសូមមើលបន្តិចគឺ326720បាទ326720បាទបន្ទាប់មកបងប្អូនយល់ចុចពាក្យថាយល់ព្រមមកបាទយើងចុចពាក្យថាយល់ព្រមបាទអញ្ចឹងលេខបញ្ជាក់បានត្រឹមត្រូវអញ្ចឹងបងប្អូនចុចពាក្យថាយល់ព្រមមកបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺជាកន្លែងដែលបងប្អូនត្រូវបំពេញបែបបទចុះឈ្មោះអញ្ចឹងបំពេញបែបបទចុះឈ្មោះបាទបងប្អូនត្រូវសរសេរត្រង់នេះគឺជាឈ្មោះតកូលនេះគឺជាឈ្មោះរបស់យើងហើយយើងត្រូវសរសេរជាភាសាអង់គ្លេសអញ្ចឹងបងប្អូនត្រូវយកអត្តសញ្ញាណប័ណ្ណបាទជាពិសេសគឺបងប្អូនត្រូវយកអត្តសញ្ញាណប័ណ្ណរបស់បងប្អូនត្រូវសរសេរទៅតាមអត្តសញ្ញាណប័ណ្ណរបស់បងប្អូននឹងមកបាទអញ្ចឹងឧបមាថានេះគឺជាឈ្មោះបាទនេះគឺជាឈ្មោះជាឈ្មោះនៅក្នុងអត្តសញ្ញាណប័ណ្ណបាទបន្ទាប់មកទៀតបំពេញថ្ងៃខែឆ្នាំកំណើតអញ្ចឹងថ្ងៃខែឆ្នាំកំណើតក៏យើងត្រូវតែបំពេញឲ្យបានត្រឹមត្រូវដែរអញ្ចឹងយើងត្រូវតែមើលទៅតាមបាទយើងត្រូវមើលទៅតាមថ្ងៃខែឆ្នាំកំណើតពិតប្រាកដរបស់យើងបាទនេះគឺបាទខែឧសភាអញ្ចឹងទៅហើយឆ្នាំឧបមាថាឆ្នាំ1978អញ្ចឹងទៅបាទហើយបន្ទាប់មកបងប្អូនចុចពាក្យថាយល់ព្រមបាទយើងយល់ព្រមហើយបន្ទាប់មកបងប្អូនរើសភេទបាទអញ្ចឹងបើភេទប្រុសយើងយកប្រុសបើភេទស្រីយើងយកស្រីបាទហើយបន្ទាប់មកនេះគឺជា Line ID បាទអញ្ចឹងបងប្អូនអាចដាក់ឈ្មោះID របស់យើងមួយណាទៅបាទឥឡូវបងប្អូនយកមួយណាឥឡូវយកឈ្មោះនេះតែម្ដងណាបាទយើងយកឈ្មោះនេះតែម្ដងមកហើយបន្ទាប់មកទៀតបងប្អូនយល់ពាក្យថាយកយល់ព្រមបាទអូខេអញ្ចឹងឈ្មោះនេះយើងអាចប្រើបានអញ្ចឹងបងប្អូនចុចពាក្យថាយល់ព្រមបន្តទៀតបាទហើយបន្ទាប់មកគឺបងប្អូនត្រូវបំពេញឯកសារអត្តសញ្ញាណប័ណ្ណអញ្ចឹងយើងត្រូវចុចត្រង់នេះបាទចុចត្រង់ជ្រើសរើសមកបងប្អូនជ្រើសយកពាក្យថាអត្តសញ្ញាណប័ណ្ណបាទបន្តមកទៀតគឺឯកសារបញ្ជាក់អញ្ចឹងបងប្អូនចុចត្រង់នឹងមកអញ្ចឹងឯកសារបញ្ជាក់គឺសំដៅទៅលើលេខអត្តសញ្ញាណប័ណ្ណរបស់យើងបាទអញ្ចឹងលេខអត្តសញ្ញាណប័ណ្ណបាទអញ្ចឹងខ្ញុំសូមមកបំពេញលេខអត្តសញ្ញាណប័ណ្ណតិចសិនបាទអញ្ចឹងយើងបំពេញលេខអត្តសញ្ញាណប័ណ្ណរួចហើយបាទបន្ទាប់មកបងប្អូនមើលតទៅទៀតគឺបាទមុខងារអញ្ចឹងជ្រើសរើសបាទបងប្អូនយកមួយណាអញ្ចឹងទៅបាទអញ្ចឹងយកមន្ត្រីរាជការឬក៏បុគ្គលិកក្រុមហ៊ុនឬក៏អ្នកជំនួយឬក៏ព្រះសង្ឃឬក៏មេផ្ទះឬក៏និស្សិតអីចឹងទៅអញ្ចឹងបើសិនជាយើងអត់ថត់នៅត្រង់ចំណុចនឹងទេបងប្អូនអាចចុចត្រង់កន្លែងផ្សេងក៏បានដែរបាទហើយបន្ទាប់មកគឺយើងជ្រើសរើសយកដុល្លារអញ្ចឹងមកហើយត្រង់នេះអ៊ីមែលរបស់យើងបាទយើងអាចរំលងបានបាទមកដល់ត្រង់កន្លែងនេះគឺទាមទារឲ្យបងប្អូនត្រូវបំពេញសំទោសបាទត្រូវថតអត្តសញ្ញាណប័ណ្ណរបស់យើងបាទត្រូវថតរូបអត្តសញ្ញាណប័ណ្ណអញ្ចឹងបងប្អូន
ថតបាទត្រង់តិចទៀតខ្ញុំនឹងថតបាទហើយត្រង់នេះគឺអ្នកណែនាំឬក៏អាចរំលងបានអញ្ចឹងយើងអាចបំពេញលេខកូដលេខទូរស័ព្ទអ្នកណែនាំមកអញ្ចឹងខ្ញុំសូមមកបំពេញលេខទូរស័ព្ទអ្នកណែនាំគឺ096បាទ815 0815អញ្ចឹងបងប្អូនជួយបំពេញលេខកូដណែនាំឲ្យខ្ញុំមួយផងបាទនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំបាទអញ្ចឹងហើយបន្ទាប់មកទៀតឥឡូវខ្ញុំសូមថតរូបអត្តសញ្ញាណប័ណ្ណបន្តិចសិនបាទបាទអញ្ចឹងក្រោយពីបងប្អូនថតរូបអត្តសញ្ញាណប័ណ្ណរបស់បងប្អូនរួចហើយបាទបន្ទាប់មកបងប្អូនបំពេញត្រង់នេះគឺអ្នកណែនាំបងប្អូនជួយបំពេញលេខទូរស័ព្ទរបស់ខ្ញុំនឹងមួយមកហើយបន្តមកទៀតបងប្អូនចុចពាក្យថាយល់ព្រមបាទយល់ព្រមបាទអញ្ចឹងនេះគឺជាលេខកូដអ្នកណែនាំបាទអញ្ចឹងបាទបន្ទាប់មកបងប្អូនចុចពាក្យថាយល់ព្រមមកបាទត្រង់កន្លែងនេះគឺខ្ញុំសូមបញ្យល់ត្រង់នេះគឺបញ្ចូលលេខសម្ងាត់អញ្ចឹងលេខសម្ងាត់គឺចំនួន6ខ្ទង់ហើយត្រង់នេះគឺបញ្ចូលលេខសម្ងាត់ម្ដងទៀតអញ្ចឹងលេខសម្ងាត់ខាងលើនិងលេខសម្ងាត់ខាងក្រោមគឺត្រូវតែដូចគ្នាបាទក្រោយពីបងប្អូនបំពេញលេខសម្ងាត់នឹងរួចហើយបងប្អូនចុចពាក្យថាយល់ព្រមបាទយល់ព្រមណាឥឡូវខ្ញុំសូមបំពេញលេខសម្ងាត់ចំនួន6ខ្ទង់សិនបាទក្រោយពីបំពេញលេខសម្ងាត់ចំនួន6ខ្ទង់រួចមកបងប្អូនចុចពាក្យថាយល់ព្រមមកបាទចុចពាក្យថាយល់ព្រមអញ្ចឹងយើងដល់ដំណាក់កាលទី4ហើយបាទជំហានទី4ត្រង់នេះគឺលេខសម្ងាត់បញ្ចូលនិងលេខសម្ងាត់បញ្ជាក់មិនត្រូវគ្នាអញ្ចឹងខ្ញុំសូមបំពេញម្ដងទៀតបាទឥឡូវខ្ញុំចុចយល់ព្រមក្រោយពីយើងវាយលេខសម្ងាត់ចំនួន6ខ្ទង់រួចមកបាទអញ្ចឹងត្រង់កន្លែងនេះគឺលេខសម្ងាត់ដែលយើងបានបំពេញចំនួន6ខ្ទង់មិញគឺរួចហើយប៉ុន្តែត្រង់កន្លែងនេះគឺបញ្ជាក់ថាតើបងប្អូនត្រូវជ្រើសរើសយកកញ្ចៅដៃចុះឈ្មោះចុះបញ្ជីកញ្ចៅដៃឬក៏មិនចាំបាច់ទេបើមិនចាំបាច់ទេបងប្អូនចុចពាក្យថាលុបចោលតែបើបងប្អូនចង់ scan កញ្ចៅដៃក៏បានដែរតែចំពោះខ្ញុំគឺលុបចោលបាទខ្ញុំលុបចោលគឺខ្ញុំអត់ទេបាទអញ្ចឹងដល់ដំណាក់កាលចុងក្រោយគឺ pin code បាទ pin code នេះគឺត្រូវការលេខកូដចំនួន4ខ្ទង់បាទ4ខ្ទង់អញ្ចឹងបងប្អូនត្រូវបន្តទៅទៀតបាទអញ្ចឹងយើងត្រូវបំពេញ pin code ចំនួន4ខ្ទង់បាទអញ្ចឹង pin code 4ខ្ទង់នេះទាំងខាងលើនិងខាងក្រោមក៏ត្រូវតែដូចគ្នាដែរអញ្ចឹងខ្ញុំសូមបំពេញបន្តិចសិនបាទក្រោយពីបំពេញហើយបងប្អូនចុចពាក្យថាបញ្ចប់បាទបញ្ចប់បាទសូមរងចាំបន្តិចបាទអូខេអញ្ចឹងត្រង់នេះគឺសូមស្វាគមន៍ការចុះឈ្មោះជាសមាជិកបានជោគជ័យបន្ទាប់មកបងប្អូនចុចពាក្យថាយល់ព្រមបាទអញ្ចឹងត្រង់នេះគឺឈ្មោះខាងលើគឺជាឈ្មោះ ID របស់យើងហើយយើងមិនទាន់ទទួលបានទឹកប្រាក់នៅឡើយទេបាទនេះគឺនៅ$00នៅឡើយទេបាទហើយអញ្ចឹងបងប្អូនអាចមើលបន្តទៀតបាទមើលបន្តទៀតខាងក្រោមនេះគឺសេចក្តីជូនដំណឹងសេវានិងទទួលប្រាក់រវាង Live Bank និង AMK បាទហើយបងប្អូនអាចមើលនៅត្រង់កន្លែងនឹងបានតមកទៀតត្រង់កន្លែងនេះគឺណែនាំមិត្តភ័ក្តិនឹងទទួលបាននៅ$10បាទអញ្ចឹងត្រង់នេះដូចជាខ្ញុំមកត្រូវការអានឲ្យបងប្អូនមើលបន្តិចសិនបាទនេះគឺកន្លែងដែលបងប្អូនអាចធ្វើការណែនាំទៅមិត្តភ័ក្តិដទៃផ្សេងទៀតបាទអញ្ចឹងបងប្អូនអាចមើលត្រង់កន្លែងលក្ខខណ្ឌនេះលក្ខខណ្ឌគឺប្រសិនបើអ្នកចុះឈ្មោះប្រើប្រាស់ Live Bank មុនថ្ងៃ15 ខែ 6 2020អ្នកទទួលបាននៅ$10សម្រាប់ណែនាំមិត្តភ័ក្តិបើមិត្តភ័ក្តិ10នាក់ដែលអ្នកណែនាំចុះឈ្មោះប្រើប្រាស់ Live Bank នោះអ្នកនឹងទទួលបាននៅទឹកប្រាក់រង្វាន់បាទ$10រយៈពេលចាប់ពីថ្ងៃទី15 ខែ 6 ឆ្នាំ 2020ដល់ថ្ងៃទី31 ខែ 7 ឆ្នាំ 2020ទឹកប្រាក់សម្រាប់ណែនាំគឺ$10 $1គឺសម្រាប់ណែនាំមិត្តភ័ក្តិអញ្ចឹងមានន័យថាបើ10នាក់គឺ$10ប្រាក់រង្វាន់សម្រាប់ណែនាំមិត្តភ័ក្តិទាំង10នាក់$10មកទឹកប្រាក់នេះនឹងផ្ដល់ឲ្យនៅថ្ងៃបន្ទាប់ពីថ្ងៃដែលមិត្តភ័ក្តិដែលបានដែលអ្នកណែនាំចុងក្រោយទទួលបាន$1បាទអញ្ចឹងបងប្អូនធ្វើការចុះឈ្មោះទៅតាមអ្វីដែលខ្ញុំបានបង្ហាញប្រាប់មិញអញ្ចឹងទៅគឺនឹងទទួលបានជោគជ័យ 100% ហើយបាទហើយបងប្អូនអាចប្រើប្រាស់នៅគណនី Live Bank នេះបានបាទគឺមានន័យថា 100% បាទអញ្ចឹងនៅក្នុងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទ
Chẳng bà xin chi bông ôn là bà cao mình ban được trong cái này nà nút bà bông ôn chat xua mà nhóm tòa có bàn đấy tam được chia ở Facebook bọc nhóm cứ son Meysoeu bà rứ có ai comment nơi kháng trong video bọc nhóm bà chia mua hay nâng lấy tụ sạp bông ôn mất bà nghe thua không ca tình nhạc tình ôn cho mùi khía hai kháng trong description bọc nhóm nâng đã lấy tụ sạp tầm bây bông ôn là tình nhạc tình ôn bọc can nhóm hay chụp pu link không ca cho mua có nhóm đã nơi kháng trong nâng đáy bà bông ôn ad chất tới tam link bọc nhóm chẳng máu nè bà nút bông ôn nâng tụ ban nơi bạc lực thực chất in chẳng máu ok chẳng ở nhóm xôm và chọc trong tài phần này cho hai bà dương nâng chụp ní nơi video cao bà ở cuốn sầmรับca tu sana bọc bông ôn bà chẳng bye bye